និងជាកន្ត្រាក់បណ្ដាលឲ្យខូចខាតផ្ទះប្រជាពលរដ្ឋជាច្រើនខ្នងនិងមានដុំតកកទយៗធ្លាក់តាមទីធំ នាថ្ងៃទី5ខែឧសភាឆ្នាំ2021មានផ្ទះប្រជាពលរដ្ឋជាច្រើនខ្នងនៅតាមបណ្ដាខេត្តមួយចំនួននៅកម្ពុជាបានរងការខូចខាតដោយសារភ្លៀងលិលំនិងជាកន្ត្រាក់បោកបក់បន្ថែមពីនេះនេះអំឡុងពេលភ្លៀងធ្លាក់ក៏មានធ្លាក់ដុំដ ቆ តតូចៗថែមទៀតផងដែរនេះបតាមរបាយការណ៍ពីក្រសួងធនធានទឹកនិងឧតុនិយមនាថ្ងៃទី6ខែឧសភាឆ្នាំ2021នេះរបាយការណ៍ដដាលបញ្ជាក់ថានៅក្នុងខេត្តត្បូងឃ្មុំមានភ្លៀងធ្លាក់និងមានខ្យល់បោកបក់បណ្ដាលឲ្យខូចខាតរោងនិងផ្ទះប្រជាពលរដ្ឋ បាន14ខ្នងតែมันមានករណីដល់មនុស្សនោះទេដែលឡែកនៅខេត្តកណ្ដាលវិញមានផ្ទះ8ខ្នងបានរងការខូចខាតរីឯខេត្តបន្ទាយមានជ័យវិញមានផ្ទះប្រជាពលរដ្ឋចំនួន26ខ្នងបានរងការខូចខាតជាមួយគ្នានេះភ្លៀងធ្លាក់ខ្លាំងលីលំនិងខ្សាច់កន្ត្រាក់ក៏បានបណ្ដាលឲ្យខូចខាតផ្ទះសម្បែងរលំដ ाम ឈើមួយចំនួននិងមានដុំដកកធ្លាក់ស្ថិតនៅក្នុងឃុំភ្នំតូចស្រុកឧត្តមខេត្តកំពង់ស្ពឺពីនេះខ្ញុំស្រីនិចដាក់តាម news